ពងដឹកដៃគ្នាដើរលេងមកផ្ទះលេងស្រាប់តែឃើញក្តាមអ្នកគ្នាប្រហែលជាមួយថ្ងៃហ្នឹងភ្លៀងខ្លាំងពេកក្តាមវាតាមផ្លូវហ្មងឃើញធំហើយខ្ជូតមែនតើហ្មងអ្នកគ្នាឥឡូវយើងយកទៅផ្ទះសិនណាអ្នកគ្នាថាខ្ញុំយកមកចិញ្ចឹមមែនអត់ទេពួកខ្ញុំតែខ្ញុំចាប់ធ្វើម្ហូបហើយខ្ញុំត្រាំតែកក់ឲ្យវាស្ពឹកខ្លួនសិន យើងចាក់ចំកណ្ដាលឲ្យក្តាមងាប់សិនយើងសម្អាតវាពេលហ្នឹងយើងសម្អាតមកស្រឡាញ់ហ្មងអត់ខ្លាចវាជ្រុះជើងទេបើសិនជាមានច្រកដល់ថ្មីហត់តែស្រួលសម្អាតទៀតតាមហ្នឹងដីច្រើនណាស់ណាអ្នកគ្នាត្រូវដោះឲ្យស្អាតដោះខាងក្រៅស្អាតហើយបាទអ្នកគ្នាបេះវាចេញអូយសុទ្ធតែខួហ្មងហើយអ្នកគ្នាបេះរយរយសងខាងហ្នឹងចេញអ្នកគ្នាឃើញដីអត់ហើយយើងដោះវាចេញហើយលាងឲ្យស្អាត អ្នកគ្នាឃើញកន្លែងមាត់វាអត់យើងសកត់ឲ្យបេះវាចេញយកអាថងនៅខាងក្នុងនឹងចេញនឹងសំខាន់ថាតែយកចេញហ្មងអ្នកដឹងបានដឹងថាកន្លែងហ្នឹងអីហើយសម្រាប់ក្តាមហ្នឹងគឺខ្ញុំកាត់ជា4ណានេះអាចកាត់ជា2ក៏បានតាមក្តាមយើងធំទូចណាហើយសម្រាប់កន្លែងតាគៀបក្តាមយើងរៀងវាយវារៀងបាយតិចទៅកុំឲ្យតិចទៀតយើងបាក់ខាំខ្ទះក្តៅហើយអ្នកគ្នាចាក់ប្រេងឆាចូលមកល្មមដាក់ស្ករចូល2ស្លាបព្រារឌី1ស្លាបព្រាហើយប៊ីចេងបន្តិចអ្នកគ្នាឆាដល់ពេលណាវារៀងចេញពណ៌អញ្ចឹងគឺ OK ហើយអ្នកគ្នាអាចចាក់ក្តាមចូលហើយឆាទៅឆាមកឲ្យវាសព្វគ្រឿងឆាដល់ពេលណារៀងសព្វគ្រឿងហើយអ្នកគ្នាដាក់ម្ទេសឆារបស់ចិនចូលអ្នកគ្នាអាចរកទិញនៅ Lucky បានណាម្ទេសចិនហ្នឹងយកឆាក្តាមឆ្ងាញ់ឈ្ងុយហ្មងបន្ទាប់មកយើងចាក់ទឹកកន្លះចានចូលបន្តការឆាដល់វារៀងសព្វហើយអ្នកគ្នាបិទគម្របទុកប្រហែល5នាទីអីហ្នឹងហើយអ្នកគ្នាបើកចេញយើងឆេទៀតនិយាយទៅយើងឆាទៅឆាមកវាសព្វណាបន្ទាប់បិទទៀតគ្នាអាចភ្លក់ឥឡូវបានថាមកល្មមញ៉ាំនៅបើថាមកល្មមញ៉ាំគឺបានហើយបើអត់ទេអ្នកគ្នាអាចថែមថយគ្រឿងតាមនឹងទៀតពេលណាទឹកគ្រឿងរៀងខាប់ហើយក្តាមរបស់យើងក្រហមគឺបានហើយអ្នកគ្នាឆាកុំភ្លេចឧស្សាហ៍បិទគម្របផងណាឲ្យក្តាមយើងឆ្អិនបានសព្វល្អរៀបចេញចានហើយអ្នកគ្នាដាក់ខ្ទឹមលីងពីលើហត់ទៅឈ្ងុយជីវ៉ាន់ស៊ុយឲ្យឃើញម៉ូតតិចទៅតំណងឆ្ងាញ់អាអ្នកគ្នាហើយអញ្ចឹងហូបមួយបាយឆ្ងាញ់មិនបាច់ជ្លក់អីក៏ឆ្ងាញ់ដែរអ្នកគ្នាអឺ